យ៉ាសកាវីតាមីនអប់ស្បែកស្បែកសបងអូនក្នុងមួយប្រអប់តម្លៃត្រឹមតែ6ដុល្លារបងអូន6ដុល្លារទេណាក្នុងមួយប្រអប់មានរហូតដល់5កញ្ចប់បងអូនហើយអាចប្រើបានចន្លោះពី2ដងទៅ3ដងហើយបើនិយាយពីគុណភាពវិញបងអូនអើយគឺធានាជូនហ្មងឲ្យតែយើងបាន spa ហើយគឺដឹងតែបានស្បែកសដូចយើងបានបញ្ចូលវីតាមីនស្បែកអញ្ចឹងគុណភាព spa ធានាថាលេខ1ហ្មងបងអូនបាននិយាយពីចំណុចពិសេសរបស់វីតាមីន spa របស់យ៉ាស្កាវិញបងអូនគឺខុសពី spa ទូទៅដែលមានលក់នៅលើទីផ្សារធានាថាអត់ដូចផលិតផលដែលមានលក់នៅលើទីផ្សារបងអូនគុណភាពផលិតផលរបស់យ៉ាស្កាបងអូនបើសិនជាអត់ល្អគឺអត់ចេញលក់ជាដាច់ខាតហ្មងបងអូនណាអញ្ចឹងបងអូនសាកប្រើទៅគឺធានាថាអត់ឲ្យបងអូនខកចិត្តខកបំណងតែម្ដងហើយ spa នេះបងអូនជាប្រភេទវីតាមីន spa អប់ស្បែកជួយធ្វើឲ្យស្បែកយើងសចំណាយពេលត្រឹមតែ15នាទីទៅ20នាទីឯងបងអូននឹងទទួលបានស្បែកដែលសភ្លឺថ្លាមកឲ្យលងគីឡូភ្លាមភ្លាមតែម្ដងហើយស្បែកទន់មានសំណើមហ្មងអត់មានក្លិនឈូឬក៏ជាតិលមាស់ជាតិកាត់ដែលធ្វើឲ្យកញ្ចក់បងអូនទន់ឬក៏ឈឺកញ្ចក់អីគឺអត់ទេបងអូនហើយក៏អត់មានបដូរពណ៌រោមស្បែកដែរបងអូនអញ្ចឹងបើសិនជាបងអូនកំពុងស្វែងរកជាមួយនឹងវីតាមីន spa ណាដែលអប់ស្បែកហើយដូចដែលបានរៀបរាប់ខាងលើអញ្ចឹងបងអូនអាចសាកប្រើជាមួយវីតាមីន spa អប់ស្បែករបស់យ៉ាស្កាបានហើយបើសិនជាបងអូនចង់បបុកយកស្បែកសលឿនកាន់តែខ្លាំងបងអូនអាចប្រើជាមួយនឹងឈុតធំរបស់យ៉ាស្កាហ្មងក៏បានដែរគ្នាហ្មងឲ្យតែហ៊ានប្រើគឺដឹងតែបានស្បែកសហើយបងអូនអាចមើលជាមួយនឹង feedback អតិថិជនបានណាបើសិនជាផលិតផលល្អមានគុណភាពក៏មិនអាចមាន feedback ខ្លាំងមកដល់កម្រិតនេះដែរបងអូនអញ្ចឹងបងអូនចាំអីទៀតអាចសាកប្រើជាមួយឈុតរបស់យ៉ាស្កាគេបានហើយសម្រាប់វីតាមីន spa បបុកយកស្បែកសនេះបងអូនចង់ប្រើលេអីក៏អាចប្រើបានដែរគឺថាអត់រើប្រភេទស្បែកលេឯងបងអូន។